ជាបឋមនឹងខ្ញុំសូមជម្រាបសួរលោកតាលោកយាយអ៊ំពូមីងបងប្អូនទាំងអស់ដែលរស់នៅក្នុងប្រទេសនិងក្រៅប្រទេសនេះគឺជាប្អូនស្រីណែតដែលលោកតាលោកយាយអ៊ំពូមីងធ្លាប់បានឃើញនៅคลิปវីដេអូមុនប្រហែលជា2ខែមុនដែលនាងខ្ញុំបានបង្ហោះហើយឃើញគាត់ដើរអត់រួចទេទៅណាតន័យអីហ្នឹងគេបីគេអីហើយតែឥឡូវលោកបានមករយៈនេះខ្ញុំលើអ្នកជិតខាងទេប្រាប់ខ្ញុំថាប្អូនស្រីណែតធ្លាក់ខ្លួនឈឺយ៉ាងគំងុំដូចបងប្អូនបានឃើញហើយចាបានឃើញគ្នានេះឯងថតឲ្យមកឃើញចឹងណាចាប្អូនស្រីណែតហើយទៅពេទ្យហើយពេទ្យឲ្យត្រឡប់មកផ្ទះវិញដោយសារពេទ្យគេថាមិនដែរបងដើមពេទ្យឲ្យគ្មានសង្ឃឹមថាគ្មានសង្ឃឹមនៅតែថ្ងៃទេមិនទីពេទ្យឃើញមុខលើចឹងហើយសូមអពលនីយដល់បងប្អូនសប្បុរសជនទាំងអស់ចិត្តឆ្ងាយទាំងអស់សូមជួយប្អូនស្រីណែតផងទៅតាមអ្វីដែលបងប្អូនអាចជួយទៅបានគ្នាទៅតែអាយុ21ឆ្នាំទេហើយគ្នាក្រីក្រណាស់ហើយនេះមកនៅផ្ទះបងប្អូនពីដើមគ្នានៅផ្ទះជួប៉ុន្តែដោយសារអសរងមកគេអស់ហើយហើយក៏គេឲ្យមកចាញ់ពីកន្លែងគេទៅចាបងប្អូនសូមជួយស្រីណែតផងចាសូមអរគុណចានិយាយចុះអូនខ្ញុំសូមថ្លែងអរគុណនៅក្នុងទេក្រាទេក្រាពួកគាត់ជួយដល់មេស្រីម្នាក់នេះផងព្រោះអីរងថ្ងៃនេះអត់មានអីទីពឹងទេនឹងឈឺធ្ងន់ណាស់ធ្លាក់ខ្លួនឈឺថាបការក៏មានណាសូមពួកគាត់ជួយបងបានឃើញតាមនៅទូរស័ព្ទនេះហើយសូមជួយដល់ក្មេងស្រីចាចាអឺខ្ញុំរោសាត់ចៅសង្កាត់រងទី2នៅអូចាបើសិនជាបងប្អូនសប្បុរសជននៅក្នុងប្រទេសនិងក្រៅប្រទេសបើឃើញវីដេអូឃ្លីបនេះហើយចង់ជួយបងស្រីណែតអាចទំនាក់ទំនងលេខទូរស័ព្ទរបស់នាងខ្ញុំបានគឺ012 213 707ឬ1093 525216គ្នាក្រណាស់ចា